ដល់អង្គពុទ្ធបរិស័ទដែលលាងកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាដើមបីជាការបន់នឹងជាគុណច្រើនណាស់ណាអំណាចស្ដាប់ទេសនាព្រះករុណាពេលនេះអ្នកមាថុរតនតយសៈខ្ញុំព្រះករុណាសូមអ្នកមាសកាក្រាបថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធបរមគ្រូគុណព្រះធម៌ជាព្រះបរមពុទ្ធោវាទនិងគុណព្រះសង្ឃជាព្រះសង្ឃសាវករបស់ព្រះដំណើរប្រភេទដោយសេចក្តីគោរពនៅដោយសេចក្តីជ្រះថ្លាដល់គួងខ្ពស់សពសពកាលទាំងពួងនមស្ការចំពោះព្រះធរណធរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលឡាយក្នុងរាត្រីនេះស្មើនេះម៉ោង 7:04 នាទីយប់នៅទីក្រុងព្រីស្បិនប្រទេសអូស្ត្រាលីរាត្រីនេះស្ថិតនៅក្នុងថ្ងៃ12រោចខែភទ្របទឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃអាទិត្យទី29ខែកញ្ញាឆ្នាំ2024បន្តបន្តទៅខ្ញុំព្រះករុណាអាត្មាភាពនឹងបានឱកាសពេលវេលាអរធនេព្រះធម៌នៅក្នុងព្រះសូត្រយកមកសំដែងដើម្បីបានជាធម្មទានពេលរាត្រីជាបន្តព្រះសូត្រដែលត្រូវសំដែងក្នុងរាត្រីនេះមានឈ្មោះថាសៃលៈសូត្រសៃលៈសូត្រជាព្រះសូត្រទី5នៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកៈចតុកនិបាតណា3:53ទំព័រ138រហូតដល់ទំព័រ140ណាសៃលៈសូត្រមានសេចក្តីយ៉ាងណាកណាកូនចាស់ញាតិញោមដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយផ្ទៀងសូត្រតាស្ដាប់ដោយសេចក្តីជ្រះថ្លាយ៉ាងនៅថ្មភាពនិងពោលពរនីតាមសេចក្តីដែលមាននៅក្នុងបៃតង
រួចហើយនឹងបានអត្ថាធិប្បាយតាមពេលវេលាសមគួរយើងរួមគ្នាដើម្បីផ្សព្វផ្សាយព្រះពុទ្ធសាសនាណាហើយនឹងបានបំពេញនៅបន់ធម្មទានរួមគ្នារវាងអ្នកសំដែងនិងអ្នកស្ដាប់ណាសពតិណាងធម្មតិណាងជីនេតិណាធម្មទានរមើងឈ្នះអមិសទានទាំងពួងសៃលសោទី5យេតេភិក្ខវេភិក្ខុសៃលសម្បន្នាសមាធិសម្បន្នាបញ្ញាសម្បន្នាវិមុតតិសម្បន្នាវិមុតតិញ្ញាណទេសនៈសម្បន្នាអោវាទកាវិញ្ញាបកាសន្តិសកាសមាទិបកាសមុតតេជាកាសម្បហੰសកាអលង្គសវកខាតារោសធម្មសៈប្រថាមនីលភិក្ខុទាំងឡាយពួកភិក្ខុណាបរិបោដោយសិលបរិបោដោយសមាធិបរិបោដោយបញ្ញាបរិបោដោយវិមុតបរិបោដោយវិមុតចញ្ញាណទេសនៈជាអ្នកទូនមានបញ្ញុលឲ្យដឹងសំដែងបញ្ជាក់ឲ្យឃើញងាយណែនាំធ្វើឲ្យអង្អាចធ្វើឲ្យរីករាយបើវងចោក្នុងកុសលធម៌បាត់វិញអាចសំដែងនៅព្រះសធម្មបានទេសនាមបហੰភិក្ខវេតេសੰភិក្ខោណੰពហុការੰវេទាមិសវៈនាមបហੰភិក្ខវេតេសੰភិក្ខោណੰពហុការੰវេទាមិឧបសង្កមនាមបហੰភិក្ខវេតេសੰភិក្ខោណੰពហុការੰវេទាមិបយិរូបាសនាមបហੰភិក្ខវេតេសੰភិក្ខោណੰពហុការੰវេទាមិអនុសតេមបហੰភិក្ខវេតេសੰភិក្ខោណੰពហុការੰវេទាមិអនុបពពេជ្ជាមបហੰភិក្ខវេតេសੰភិក្ខោណੰពហុការੰវេទាមិប្រថាមនាលភិក្ខុទាំងឡាយតថាគតពោលនៅការជួបប្រទះនៅភិក្ខុទាំងនោះថាមានឧបការៈច្រើនផងមនាលភិក្ខុទាំងឡាយតថាគតពោលនៅការស្ដាប់នៅភិក្ខុទាំងនោះថាមានឧបការៈច្រើនផងមនាលភិក្ខុទាំងឡាយតថាគតពោលនៅការចូលទៅរកភិក្ខុទាំងនោះថាមានឧបការៈច្រើនផងមនាលភិក្ខុទាំងឡាយតថាគតពោលនៅការចូលទៅអង្គុយចិត្តភិក្ខុទាំងនោះថាមានឧបការៈច្រើនផង
មនីភិក្ខុទាំងឡាយតថាគតពលនៅការរលឹកនៅភិក្ខុទាំងនោះថាមានឧបការៈច្រើនផងមនីភិក្ខុទាំងឡាយតថាគតពលនៅការបួសតាមភិក្ខុទាំងនោះថាមានឧបការៈច្រើនផងតង្កេសហេតុប្រែថាដំណើរនោះប្រហែលអ្វីតថារូបេភិក្ខវេភិក្ខោសេវតោភិជ្ជតោបយិរូបាសតោអបរិបោរោបេសិលៈខន្ធោភាវនីបរិបោរងគិច្ឆតិអបរិបោរោបេសមាធិខន្ធោភាវនីបរិបោរងគិច្ឆតិអបរិបោរោបេបញ្ញាខន្ធោភាវនីបរិបោរងគិច្ឆតិអបរិបោរោបេវិមុតតិខន្ធោភាវនីបរិបោរងគិច្ឆតិអបរិបោរោបេវិមុតតញ្ញានទេសនៈខន្ធោភាវនីបរិបោរងគិច្ឆតិប្រែថាមនីភិក្ខុទាំងឡាយកាលបើបុគ្គលសេពគប់ចូលទៅអង្គុយចិត្តពួកភិក្ខុបែបនោះហើយសីលខណ្ឌដែលមិនតន់បរិបោរមែងដល់នៅការបរិបោដោយភាវនាផងសមាធិខណ្ឌដែលមិនតន់បរិបោរមែងដល់នៅការបរិបោដោយភាវនាផងបញ្ញាខណ្ឌដែលមិនតន់បរិបោរមែងដល់នៅការបរិបោដោយភាវនាផងវិមុតតិខណ្ឌដែលមិនតន់បរិបោរមែងដល់នៅការបរិបោដោយភាវនាផងវិមុតតញ្ញានទេសនខណ្ឌដែលមិនតន់បរិបោរមែងដល់នៅការបរិបោដោយភាវនាផងអេវរូបាចតេភិក្ខវេភិក្ខោសត្ថារោតិបិវិចន្តិសត្ថវាហាតិបិវិចន្តិរណញ្ជាហិតិបិវិចន្តិតមោនុតិតិបិវិចន្តិអលោកៈករាតិបិវិចន្តិអោភាសៈករាតិបិវិចន្តិបច្ចោតៈករាតិបិវិចន្តិបភាងករាតិបិវិចន្តិអោកាធិរិយតិបិវិចន្តិអរិយាតិបិវិចន្តិចក្ខុមន្តោតិបិវិចន្តិតិប្រែថាមនីភិក្ខុទាំងឡាយពួកភិក្ខុបែបនោះហៅថាសាស្តាក៏បានហៅថាអ្នកនាំទៅនៅពួកក៏បានហៅថាអ្នកលះបង់សត្រូវក៏បានហៅថាអ្នកបន្តបង់ងងឹតក៏បានហៅថាអ្នកធ្វើពន្លឺក៏បានហៅថាអ្នកធ្វើឲ្យភ្លឺស្វាងក៏បានហៅថាអ្នកធ្វើប្រទីបក៏បានហ
ៅថាអ្នកធ្វើរស្មីក៏បានហៅថាអ្នកត្រូលបំភ្លឺដោយកប់ភ្លើងក៏បានហៅថាអរិយៈក៏បានហៅថាអ្នកមានចក្ខុក៏បានបន្តចូលដល់គាថាក្នុងសីលសោតនេះមាន3គាថាគាថាទី1បាមោចៈករណដ្ឋានំអេតាំងហោតិវិជ្ជាអ្នកតាំងយតិទាំងភាវិតតានំអរិយានំទេហមេជីវិណំប្រែថាការដែលបានជួបប្រទះជាដើមនៅពួកអរិយៈជាអ្នកដឹងច្បាស់បានចម្រើនចិត្តចិញ្ចឹមជីវិតតាមធម៌នោះឯងជាហេតុធ្វើឲ្យមានបាមោចៈគាថាទី2តេចោតយន្តិសធម្មំភាសយន្តិបភង្ការាអលោកៈករណាធិរាចក្ខុមន្តោរណញ្ជហេប្រែថាពួកអរិយនោះតែងបំភ្លឺសំដែងនៅព្រះសធម្មអ្នកធ្វើរស្មីធ្វើពន្លឺអ្នកមានប្រាជ្ញាមានចក្ខុលះបង់នៅសឹកសត្រូវគឺកិលេសគាថាទី3យេសាំងវេសាសនังសុត្វាសាមៈទញ្ញយៈបណ្ឌិតាជាតេខយៈមគ្គញ្ញយៈនីកេឆន្ទេបណភវន្តិប្រធានពួកអ្នកប្រាជ្ញបានស្ដាប់នៅពាក្យប្រដៅរបស់ពួកអរិយៈទាំងនោះហើយរមែងដឹងច្បាស់ដោយប្រប័យស្គាល់ច្បាស់នៅធរជាគ្រឿងអស់ទៅនៃជាតិហើយមិនត្រឡប់មកកាន់ភពថ្មីទៀតឡើយសីលសូត្រទី5ដែលដែរនៅក្នុងពាក្យគតិកនិកាយអិតិវតកៈចតុកនិបាតណាបៃដកភាគ53ទំព័រ138ដល់ទំព័រ140ណាចប់នឹងសេចក្តីដែលខ្ញុំប្រកាសអត្ថបទភាពពលពរនីតាមសេចក្តីដែលមាននៅក្នុងបៃតកណាបន្តទៅនឹងបានអត្ថាធិប្បាយក្នុងសីលសូត្រតាមសេចក្តីដែលមាននៅក្នុងព្រះអត្ថកថានៅក្នុងព្រះអត្ថកថាបរមត្ថទីបនីមានបញ្យលសេចក្តីនៅក្នុងសីលសូត្រទី5ដូចតទៅនេះបទថាសីលសម្បណ្ណាប្រែថាដល់ព្រមដោយសិលនេះមានអធិប្បាយថាលោកយៈសិលនិងលោកុត្រសិលរបស់ព្រះខៃណាស្របទាំងឡាយឈ្មោះថាសិលភិក្ខុទាំងឡាយឈ្មោះថាសម្បូរដោយសិលព្រោះអត្ថាសម្បូរគឺប្រកបដោយសិលនោះនោះសម្បីក្នុងសមាធិនិងបញ្ញាក៏មាននៃនេះឯងដូចគ្នាអ្នកដែលដល់ព្រមនៃបញ្ញាណាដែលឲ្យឈ្មោះថាបញ្ញាសម្បណ្ណាណាណាហើយបរិបូរដោយសមាធិក៏សមាធិសម្បណ្ណាកណាយើងស្ដាប់នៅក្នុងបៃតកណាដែល
សំដែងខាងដើមប្រសូតហ្នឹងទាំងកណ្ណាសមាធិចម្បណ្ណាអ្នកដែលបរិបោដោយសមាធិហ្នឹងហើយបញ្ញាសម្បណ្ណាក៏ជាអ្នកបរិបោដោយបញ្ញាអញ្ចឹងទៅអញ្ចឹងនៅក្នុងសេចក្តីនេះពន្យល់តកតងទៅជាមួយនឹងគុណធម៌ទាំង5គឺសីលគុណសមាធិគុណបញ្ញាគុណវិមុតតិគុណនិងវិមុតតិញ្ញទស្សនៈគុណទាំងណាម្យ៉ាងទៀតលោកប្រើពាក្យជាខណ្ឌណាទាំងណាសីលខណ្ឌសមាធិខណ្ឌបញ្ញាខណ្ឌវិមុតតិខណ្ឌនិងវិមុតតិញ្ញទស្សនៈខណ្ឌខណ្ឌក្នុងទីនេះប្រែថាកងឬក៏កំណោណាទាំងមិនមែនបានដល់ខណ្ឌ5នោះទេណាណាខណ្ឌក្នុងទីនេះគឺកំណោសីលខណ្ឌកំណោសិលសមាធិខណ្ឌកំណោសមាធិបញ្ញាខណ្ឌកំណោបញ្ញាជាដើមចឹងទៅណាអញ្ចឹងនៅក្នុងសេចក្តីនេះបញ្ជាក់ថាណាសីលសម្បណ្ណាដល់ព្រមដោយសិលសមាធិសម្បណ្ណាដល់ព្រមដោយសមាធិបញ្ញាសម្បណ្ណាដល់ព្រមដោយបញ្ញាឬក៏បរិបោទាំងណាដូចបានបញ្ជាក់នៅក្នុងបេដកអញ្ចឹងណាទាំងត្រង់ថាថាកថាលោកបញ្យលហ្នឹងគឺលោកប្រែសីលសម្បណ្ណាហ្នឹងដល់ព្រមដោយសិលដល់ព្រមនេះក៏ណាដូចក្នុងបេដកដែលប្រើពាក្យថាបរិបោនោះឯងណាចំណែកវិមុតតិបានដល់ផលវិមុតនោះឯងណាផលវិមុតណាមានសោតាបតិផលសកតិគាមិផលអនាគាមិផលនិងអរហតផលហតផលវិមុតចំណែកវិមុតតញ្ញាណទស្សនៈបានដល់បច្ចវេគណញ្ញាណណាបច្ចវេគណញ្ញាណហ្នឹងគឺមានន័យថាពេលដែលព្រះអរហន្តខៃណាស្របលោកបានសម្រេចនៅអរហត្តមគ្គលះបង់ក្លែអស់ហើយអរហត្តមគ្គរលត់ទៅអរហត្តផលកើតបន្តហើយរលត់ទៅកើតនៅបញ្ញាដែលពិចារណាបញ្ញាដែលកើតនៅក្នុងមហាកិរិយាចិត្តញាណសម្បយុត្តណាទាំងណាពិចារណានៅធម៌ដែលខ្លួនបានសម្រេចហើយណាបច្ចវេគណញ្ញាណនេះគឺញាណដែលពិចារណានៅគុណធម៌ដែលខ្លួនបានសម្រេចហើយទៅក្នុងអធិការនេះធម៌3មានផ្សេងជាដើមមានទាំងលោកយៈនិងលោកុត្តរៈវិមុតជាលោកុត្តរៈតែម្យ៉ាងវិមុតតញ្ញាណទស្សនៈជាលោកយៈតែម្យ៉ាងព្រោះវិមុតតញ្ញាណទស្សនៈបានដល់បច្ចវេគណញ្ញានេះដូចបានវិជ្ជាអញ្ចឹងគឺបានដល់បញ្ញាដែលកើតនៅក្នុងមហាកិរិយាញាណសម្បយុត្តណាបងត្រង់សម្ដែងថាមនីភិក្ខុទាំងឡាយឈ្មោះថាអ្នកពោលទូនមានព្រោះអត្ថាពោលទូនមានគឺប្រៀនប្រដៅបុគ្គលដតីដោយទិដ្ឋធម្មកត្ថប្រយោជន៍ណាទិដ្ឋធម្មមីកថាប្រយោជន៍ហ្នឹងគឺបានដល់ប្រយោជន៍ក្នុងបច្ចុប្បន្ន
សម្បរាយិកដ្ឋប្រយោជន៍សម្បរាយិកដ្ឋប្រយោជន៍គឺបានដល់ប្រយោជន៍នៅក្នុងលោកខាងមុខប្រយោជន៍នៅក្នុងបរមោហើយនឹងបរមត្ថប្រយោជន៍បរមត្ថប្រយោជន៍នេះបានដល់ព្រះនិព្វានអញ្ចឹងអ្នកទូនមានអ្នកពោលពាក្យទូនមានព្រានប្រដៅហ្នឹងគឺថាព្រានប្រដៅអ្នកដតីឲ្យយល់ដឹងអំពីប្រយោជន៍ទាំង3នោះឯងប្រយោជន៍បច្ចុប្បន្នប្រយោជន៍ក្នុងអនាគតហើយនឹងព្រះនិព្វានបាត់ថាវិញ្ញាបកាប្រែថាឲ្យដឹងច្បាស់បានដល់ជួយបុគ្គលដតីឲ្យដឹងកម្មនិងផលរបស់កម្មគឺពន្យល់ឲ្យអ្នកស្ដាប់នៅឯងបានយល់អំពីកម្មជាកុសលកម្មជាអកុសលហើយនិងផលរបស់កម្មដែលជាអកុសលវិបាកនិងកុសលវិបាកហ្នឹងណាណាអកុសលវិបាកគឺជាផលរបស់អកុសលកម្មកុសលវិបាកជាផលរបស់កុសលកម្មអញ្ចឹងពន្យល់ឲ្យយល់ពន្យល់ឲ្យអ្នកដតីដែលស្ដាប់នោះបានយល់មួយទៀតក្នុងបទថាវិញ្ញាបកាដែលប្រែថាឲ្យដឹងច្បាស់នោះមានអធិប្បាយថាជួយបុគ្គលដតីឲ្យដឹងគឺឲ្យដឹងនូវធម៌ទាំងឡាយដោយន័យ3យ៉ាងតាមលក្ខណៈរបស់ខ្លួនគឺតាមសាមញ្ញលក្ខណៈដោយការចែកជាកុសលជាដើមដោយការចែកជាខណ្ឌជាដើមដោយន័យជាដើមថាធម៌ទាំងនេះជាកុសលធម៌ទាំងនេះជាអកុសលធរទាំងនេះមានតោធរទាំងនេះមិនមានតោណាដល់កូនចាស់ញាតិញោមរៀនព្រះអភិធម្មនោះអញ្ញុលនៅក្នុងទឹកដីហ្នឹងទៅហ្នឹងព្រោះកុសលធរក្តីអកុសលធរក្តីគឺមានលក្ខណៈស្មើគ្នាដោយសាមញ្ញលក្ខណៈណាកុសលក៏មិនទៀងអកុសលក៏មិនទៀងកុសលក្តីអកុសលក្តីគឺប្រែប្រួលជាទុកដោយលក្ខណៈតត្រមនៅអត់បានហើយកុសលក្តីអកុសលក្តីជាអនត្តាធរមិនមែនបុគ្គលណាពង្គប់ពជាបាននោះទេណាចាំបុគ្គលដែលសំដែងនៅប្រធោបញ្យលប្រាប់អ្នកដតីឲ្យយល់ឲ្យដឹងច្បាស់ថាធរនេះជាកុសលធរនេះជាអកុសលធរនេះជាខណ្ឌធរនេះជាអយតនៈធរនេះជាធាតណាកុសលឲ្យផលជាសពអកុសលឲ្យផលជាទុកកុសលជាធម៌មិនមែនតោអកុសលជាធម៌មានតោជាដើមចឹងទៅបាត់ថាសន្តិសកាប្រែថាឲ្យឃើញច្បាស់បានដល់សំដែងធម៌ទាំងនោះឯងឲ្យបកលដតីឃើញច្បាស់ដូចចាប់ធម៌ទាំងនោះដោយដៃបាត់ថាសមាតបកាប្រែថាឲ្យសមាទានបានដល់ធ្វើឲ្យអ្នកដតីសមាទានសិលជាដើមដែលមិនតន់បានសមាទានគឺធ្វើបកលពួកដតីនោះឲ្យតាំងនៅក្នុងសិលជាដើមបទថាសមុទ្ទេជកាប្រែថាឲ្យអាចហ៊ានសេចក្តីថាធ្វើចិត្តរបស់បុគ្គលទាំងឡាយអ្នកតាំងនៅក្នុងកុសលធម៌យ៉ាងនេះឲ្យអាចហ៊ានដោយល្អដោយការណែនាំក្នុងការបំពេញអធិចិត្តខ្ពស់ឡើងទៅគឺធ្វើចិត្តរបស់គេឲ្យផរផង់ដោយការពិចារណាដោយប្រការដែលគេនឹងសម្រេចគុណវិសេសបានបទថាសម្បហੰសកាប្រែថាឲ្យរីករាយធ្វើចិត្តរបស់បុគ្គលដតីនោះឯងឲ្យរីករាយដោយល្អដោយគុណវិសេសតាមដែលបានពោលហើយនិងដែលកបីបានក្នុងថ្នាក់ខ្ពស់ឡើងតែគឺធ្វើចិត្តរបស់គេឲ្យត្រេកអរដោយល្អដោយសេចក្តីពេញចិត្តដែលបានហើយបទថាអលੰង
មៈខាតារោប្រែថាជាអ្នកអាចប្រាប់ព្រះសទ្ធម្មបានយ៉ាងល្អណាបានដល់ជាអ្នកអាចប្រាប់បរិយ័តគឺព្រះសទ្ធម្មតាមដែលពោលទុកមិនអោយវិនាសដោយបំណងអនុគ្រោះតែម្យ៉ាងសម្ដែងបញ្យលប្រាប់អ្នកដតីណែឯងឲ្យបានយល់ដើម្បីបានរក្សានៅព្រះបរិយត្តិធម៌ទុកដោយល្អទាំងប្រការមួយទៀតបើថាសន្តិសកាប្រែថាឲ្យឃើញច្បាស់សេចក្តីថាភិក្ខុការសម្ដែងធម៌គឺសម្ដែងដោយល្អទាំងបវត្តិគឺការប្រព្រឹត្តទៅនិងនិវត្តិគឺការវិលត្រឡប់តាមសភាវៈលក្ខណៈកិច្ចដែលពិតបដ្ឋាសមាតិបកាប្រែថាឲ្យសមាទានសេចក្តីថាញាងអ្នកស្ដាប់ឲ្យកាន់យកខ្លឹមសារនោះនោះឯងដោយឲ្យខ្លឹមសារនោះតម្កល់ទុកក្នុងចិត្តបដ្ឋាសមុទ្ទេជកាប្រែថាឲ្យអាចហ៊ានសេចក្តីថាញាងអ្នកស្ដាប់ឲ្យផលផង់ឬរងរឿងដោយល្អដោយការឲ្យកើតសេចក្តីព្យាយាមក្នុងការទទួលយកខ្លឹមសារនោះបដ្ឋាសម្បហង្សកាប្រែថាអ້ອຍរីរាយសេចក្តីថាញ៉ាំងអ្នកស្ដាប់អ້ອຍរីរាយគឺអ້ອຍត្រេកអរដោយល្អនៅខ្លឹមសារនោះដោយការសម្ដែងអានិសង្ឃក្នុងការបដិបត្តិបដ្ឋាអលង្គសម្យខាតារោប្រែថាជាអ្នកអាចប្រាប់ព្រះសទ្ធម្មបានយ៉ាងល្អសេចក្តីថាជាអ្នកអាចនឹងប្រាប់បានតាមន័យដែលពោលហើយបដ្ឋាសធម្មសៈប្រែថាព្រះសទ្ធម្មបានដល់ជាអ្នកសំដែងបដិវេធសធម្មឬព្រះសទ្ធម្មទាំង3យ៉ាងបដិវេធសធម្មគឺបានដល់ការចាក់ធ្លុះត្រាស់ដឹងនៅសច្ចធម៌ហើយព្រះសទ្ធម្ម3យ៉ាងនោះទី1បរិយត្តិសធម្មបានដល់ការសិក្សាព្រះធម៌ព្រះវិន័យក្នុងបត្រៃបៃតងទី2បដិបតិសធម្មគឺការបដិបត្តិតាមព្រះធម៌វិន័យដែលខ្លួនបានសិក្សាហើយទី3ហ្នឹងបដិវេធសធម្មបានដល់ការចាក់ធ្លុះត្រាស់ដឹងនៅសច្ចធម៌នោះឯងបទថាទេសនិមបហង្កកាត់បទជាទេសនាំងបេអហង្កប្រែថាតថាគាត់ពោលការឃើញណាពោលការឃើញនឹងឃើញអីណាពោលការឃើញនោះឯងគឺក្នុងទីនេះមាន2យ៉ាងណាគឺការឃើញដោយចក្ខុមួយការឃើញដោយញៀនមួយណាការឃើញដោយមាំងសច្ចខុនេះភ្នែកសាច់នឹងមួយហើយនឹងបញ្ញាចក្ខុឬក៏ញៀនចក្ខុឃើញដោយញៀននឹងមួយណាបណ្ដាការឃើញទាំង2យ៉ាងនោះការឃើញព្រះអរិយទាំងឡាយដោយភ្នែកដោយមាំងសច្ចខុណាហើយសំដែងនៅសេចក្តីជ្រះថ្លាឈ្មោះថាការឃើញដោយចក្ខុគឺឃើញដោយមាំងសច្ចខុឯការសម្រេចធម៌ទាំងឡាយដែលធ្វើឲ្យជាព្រះអរិយនិងភាពជាព្រះអរិយដោយវិបស្សនាមគ្គនិងផលឈ្មោះថាការឃើញដោយញាណតែក្នុងសេចក្តីនេះលោកបំណងយកការឃើញដោយចក្ខុគឺដោយមាំងសច្ចខុណាឃើញព្រះអរិយនឹងដោយភ្នែកសាច់ធម្មតាណាហ្នឹងហើយព្រោះថាសម្បីការឃើញព្រះអរិយទាំងឡាយដោយភ្នែកសម្ដែងសេចក្តីជ្រះថ្លាក៏មានឧបការៈច្រើននោះឯងដល់សត្វទាំងឡាយបទថាសវណ្ណងប្រែថាស្ដាប់ការស្ដាប់បានដល់ការបានលើដោយត្រចៀកការជន់ទាំងឡាយនិយាយគ្នាថាប្រខៃណាស្របឈ្មោះឯណោះនៅក្នុងរដ្ឋឬជន់បត់ឬក្នុងស្រុក
ឬនិគមក្នុងវិហារឬក៏ក្នុងលាអាងឈ្មោះឯណោះសំបីនេះក៏មានឧបការៈច្រើនដូចគ្នាបទថាឧបសង្កមៈណੰប្រែថាការចូលទៅរកសេចក្តីថាការចូលទៅរកព្រះអរិយទាំងឡាយដោយការគិតយ៉ាងនេះថាយើងនឹងថ្វាយទាននឹងសួរបញ្ហានឹងស្ដាប់ធម៌ឬនឹងធ្វើសក្ការៈបទថាបយិរុបាសណੰប្រែថាការចូលទៅអង្គុយចិត្តបានដល់ចូលទៅអង្គុយចិត្តដើម្បីសាកសួរបញ្ហាអធិប្បាយថាការបានស្ដាប់គុណគឺសេចក្តីល្អរបស់ព្រះអរិយទាំងឡាយចូលទៅរកព្រះអរិយទាំងឡាយនោះនិមន្តឲ្យថ្វាយទានឬធ្វើវត្តដោយការសួរបញ្ហាដោយន័យជាដើមថាបបិទ្ធលោកម្ចាស់ដល់ចម្រើនអ្វីគឺកុសលនឹងការបំរើជាដើមចាត់ថាជាការចូលទៅអង្គុយចិត្តដូចនេះបទថាអនុសតੰប្រែថាការរលឹកដល់បានដល់ការបុគ្គលអង្គុយក្នុងទីនៅពេលយប់និងទីនៅពេលថ្ងៃរលឹកដល់រឿយរឿយនៅគុណវិសេសមានទិព្វវិហារធម៌ជាដើមរបស់ព្រះរយៈទាំងនោះណារលឹកបានមកជាអារម្មណ៍ថាពេលនេះព្រះរយៈទាំងឡាយកំពុងស្នាក់នៅក្នុងទីទាំងឡាយមានដើមឈើលាអាងនិងបណ្ឌុកជាដើមដោយសេចក្តីសុខដែលកើតអំពីឈានវិបស្សនាមគ្គនិងផលម្យ៉ាងទៀតបានដល់បង្អោនឹកគិតដល់អវាទដែលបានអំពីសំណាក់របស់ព្រះរយៈទាំងនោះឃើញហើយក៏មានការរលឹករឿយរឿយណាគឺរលឹកឃើញណាណាបងអូននៅអវាទដែលបានស្ដាប់ពីព្រះរយៈទាំងអស់នោះរលឹកឃើញហើយក៏រលឹករឿយរឿយយ៉ាងនេះថាព្រះមានព្រះភិយត្រាស់សិលទៅក្នុងទីនេះត្រាស់សមាធិទៅក្នុងទីនេះត្រាស់វិបស្សនាទៅក្នុងទីនេះត្រាស់មគ្គទុក្ខក្នុងទីនេះត្រាស់ផលទុក្ខក្នុងទីនេះបទថាអនុបពាជាងប្រែថាការបួសតាមបានដល់ការធ្វើចិត្តឲ្យជ្រះថ្លាក្នុងព្រះអរិយទាំងឡាយហើយចែងចាប់ទៀះបួសក្នុងសំណាក់របស់ព្រះអរិយទាំងនោះអធិប្បាយថាការធ្វើចិត្តឲ្យជ្រះថ្លាក្នុងព្រះអរិយទាំងឡាយក៏បួសក្នុងសំណាក់របស់ព្រះអរិយទាំងនោះនៅឯងត្រាច់ទៅក្នុងអវាទានុសាសនីរបស់ព្រះរយៈទាំងនោះឈ្មោះថាការបួសតាមការបួសសម្បីរបស់បុគ្គលអ្នកប្រព្រឹត្តតាមអវាទណាឬក៏ប្រព្រឹត្តតាមអវាទានុសាសនីក្នុងសំណាក់របស់បុគ្គលដទៃក៏ឈ្មោះថាបួសតាមការបួសសម្បីរបស់បុគ្គលអ្នកបួសក្នុងសំណាក់ដទៃព្រោះការជ្រះថ្លាក្នុងព្រះរយៈទាំងឡាយហើយដើរតាមអវាទានុសាសនីក្នុងសំណាក់របស់ព្រះរយៈទាំងឡាយក៏ឈ្មោះថាបួសតាមដូចគ្នាដើរតាមគឺប្រតិបត្តិតាមអវាទពាក្យប្រៀនប្រដៅរបស់ព្រះរយៈទាំងឡាយណាអវាទានុសាសនីហ្នឹងពាក្យទូនមានពាក្យប្រៀនប្រដៅរបស់ព្រះរយៈទាំងឡាយនោះឯងឯការបួសសម្បីរបស់បុគ្គលអ្នកបួសក្នុងសំណាក់បុគ្គលដតីព្រោះការជ្រះថ្លាក្នុងបុគ្គលដតីហើយដើរតាមអវាទានុសាសនីរបស់បុគ្គលដតីមិនឈ្មោះថាជាការបួសតាមទេបណ្ដាបុគ្គលដែលបួសតាមន័យដោយពលហើយអំពីមុនអ្នកបួសតាមព្រះមហាកសបត្ថេរៈមានចំនួន
100,000 រូបណាមួយសែនរូបគឺស្មើនឹង100,000ណាហើយអ្នកបួសតាមព្រះចន្ទៈគុតធេរៈដែលជាសទ្ធិវិហារិករបស់ព្រះធេរៈនោះឯងក៏មានន័យដូចគ្នាព្រះសុរិយៈគុតធេរៈដែលជាសទ្ធិវិហារិករបស់ព្រះចន្ទៈគុតធេរៈព្រះអសៈគុតធេរៈដែលជាសទ្ធិវិហារិករបស់ព្រះសុរិយៈគុតធេរៈព្រះយោនកតិហមរៈខេតធេរៈដែលជាសទ្ធិវិហារិករបស់ព្រះអសកុតតតធេរៈណាព្រះអសកុតតធេរៈក៏មានអ្នកបួសតាមចំនួនដូចគ្នាចំណែកព្រះកនិដ្ឋភិតារបស់ព្រះបាទអសោកដែលជាសទ្ធិវិហារិករបស់ព្រះយោនកធម្មមរខេតធេរៈមានឈ្មោះថាទេសធេរៈអ្នកដែលបួសតាមព្រះទេសធេរៈនោះមានចំនួនរាប់បាន25លានអ្នកចំណែកអ្នកបួសតាមព្រះមហាមហិន្ទធេរៈដែលញ៉ាំងកោះឲ្យដែលញ៉ាំងអ្នកកោះឲ្យជ្រះថ្លារាប់ចំនួនមិនបានក្នុងកោះលង្កាទេបុគ្គលអ្នកបួសដោយសេចក្តីជ្រះថ្លាក្នុងព្រះសាសនាមានរហូតដល់សប្តាហ៍ថ្ងៃនេះឈ្មោះថាបួសតាមព្រះមហាមហិន្ទធេរៈនោះឯងឥឡូវនេះដើម្បីនឹងទ្រង់សំដែងដល់ហេតុដែលព្រះអង្គត្រាស់ថាការឃើញព្រះរយៈទាំងនោះជាដើមមានឧបការៈច្រើនព្រះមេប្រភិទ្ធទៅត្រាស់ពាក្យថាបុគ្គលបែបនោះជាដើមបណ្ដាបទទាំងនោះបទថាយថារូបេប្រែថាបុគ្គលបែបនោះបានដល់ព្រះរយៈទាំងនោះគឺអ្នកបរិបូរដោយគុណមានសីលគុណជាដើមប្រហេតដែលឃើញលើនឹងការនឹករលឹកដល់ជាឋានៈនៃការចូលទៅរកនិងការចូលទៅអង្គុយចិត្តដូច្នោះដើម្បីនឹងទ្រង់សំដែងដល់ការចូលទៅរកនិងការចូលទៅអង្គុយចិត្តមិនប៉ះពាល់ដល់ការឃើញការបានលើនឹងការរលឹកដល់ព្រះមេប្រភិទ្ធទើបត្រាស់ថាសេពកប់កប់រកចូលទៅអង្គុយចិត្តដូច្នេះព្រោះបានឃើញបានលើនឹងរលឹកដល់រឿយរឿយក៏លបត់ទៅកាសធាក្នុងព្រះរយៈទាំងឡាយហើយចូលទៅរកចូលទៅអង្គុយចិត្តព្រះរយៈទាំងនោះសួរបញ្ហាបានសវនានុតរយៈហើយក៏នៅបំពេញគុណមានសិលជាដើមដែលនៅមិនទាន់បរិបូរឲ្យបរិបូរដូច្នោះឯងសវនានុតរយៈនោះការបាននៅការស្ដាប់ដល់ប្រសាណាស្ដាប់នៅប្រធមស្ដាប់ពីសិលគុណជាដើមហើយធ្វើឲ្យខ្លួនឯងនឹងឯងប្រតិបត្តិដើម្បីឲ្យបរិបូរដោយសិលគុណដែលខ្លួនឯងមិនទាន់បានបរិបូរនោះណាមានសិលមិនទាន់បរិបូរក៏ប្រតិបត្តិដើម្បីឲ្យមានសិលបរិបូរនោះឯងណាសំដោយពាក្យដែលលោកពោទុកថាកុលបុត្រអ្នកកសទ្ធារមែងចូលទៅរកកាលចូលទៅរករមែងអង្គុយចិត្តដូច្នេះជាដើមបណ្ដាបទទៅនោះបទថាសេវតោប្រែថាសេពកបបានដល់ចូលទៅរកតាមវេលាដែលសំគួរដោយការធ្វើវត្តនិងធ្វើវត្តតបបទថាភិជ្ជតោប្រែថាកបរោគបានដល់កបរោគដោយសេចក្តីស្រឡាញ់បទថាបយិ
រូបាសតោប្រែថាចូលទៅអង្គុយចិត្តបានដល់ចូលទៅអង្គុយចិត្តដោយការសួរបញ្ហានិងធ្វើតាមវត្តបដិបត្តិអ្នកសិក្សាក៏បីជ្រាបការចេតនៃនៃពាក្យទាំង3ដោយពលមកនេះការបរិបូរនៃវិមុតតិញ្ញទស្សនៈក៏បីជ្រាបបានដោយការកើតឡើងនៃបច្ចវេគ្គញាណណាបច្ចវេគ្គញាណដែលកើតឡើងក៏ពិចារណាដោយបានបញ្ជាក់មុននេះអញ្ចឹងគឺបច្ចវេគ្គញាណនេះបានដល់បញ្ញាដែលកើតនៅក្នុងមហាកិរិយាញាណសម្បយុត្តហ្នឹងណាពិចារណានៅធម៌ដែលខ្លួនបានសម្រេចហើយណាក្នុងបទថាឯវរបាចៈទេភិក្ខវេភិក្ខោប្រែថាមនុស្សភិក្ខុទាំងឡាយក៏ភិក្ខុបែបនោះជាដើមក៏បីជ្រាបវិនិច្ឆ័យរតតនេះភិក្ខុពួកណាបែបនេះគឺដូចនេះបានដល់ទំលាយកិលេសបានទាំងអស់ព្រោះប្រកបដោយគុណតាមដែលពោលហើយភិក្ខុទាំងនោះហៅថាសាស្តាព្រោះព្រៀនប្រដៅដោយការប្រកបសត្វទាំងឡាយទុកក្នុងប្រយោជន៍មានទិដ្ឋធម្មិកថាប្រយោជន៍ជាដើមខ្លះហៅថាអ្នកនាំពួកប្រោះជួយសត្វឲ្យឆ្លងផុតចាកកន្តរៈគឺជាតិជាដើមខ្លះហៅថាអ្នកលះបង់សត្រូវគឺកិលេសប្រោះលះបង់សត្រូវគឺកិលេសមានរាគៈជាដើមបានឲ្យខ្លួនឯងនិងទួនមានអ្នកដតីឲ្យលះបង់តាមខ្លះហៅថាអ្នកបន្តបង់សេចក្តីងងឹតព្រោះបន្តបង់សេចក្តីងងឹតគឺអវិជ្ជាដែលខ្លួនឯងនិងទួនមានអ្នកដតីឲ្យបន្តបង់តាមខ្លះហៅថាអ្នកធ្វើពលិឲ្យភ្លឺជាដើមព្រោះធ្វើឲ្យកើតពលិគឺបញ្ញាអពភាគឺបញ្ញានិងសេចក្តីរួងរឿងគឺបញ្ញាក្នុងសន្តានរបស់ខ្លួននិងបុគ្គលដតីខ្លះមួយទៀតហៅថាអ្នកធ្វើរស្មីខ្លះអ្នកត្រោតត្រង់កប់ភ្លើងខ្លះព្រោះធ្វើធម្មៈឲ្យផ្សាយទៅដោយរស្មីគឺបញ្ញាហៅថាព្រះអរិយៈព្រោះជាអ្នកឆ្ងាយចាកកិលេសទាំងឡាយមួយព្រោះមិនដើរទៅក្នុងផ្លូវដែលមិនគួរដើរមួយព្រោះដើរទៅក្នុងផ្លូវដែលគួរដើរមួយព្រោះជាហេតុឲ្យជាយ៉ាងនោះដល់ជនដតីមួយព្រោះមនុស្សលោកនិងទេវលោកក៏បីប្រព្រឹត្តតាមមួយហៅថាអ្នកមានចក្ខុព្រោះបានបញ្ញាចក្ខុនិងធម្មចក្ខុដោយល្អណាហើយតទៅនេះគឺអធិប្បាយនៅក្នុងគាថាបទថាបាមោជៈករណត្ថានឹងប្រែថាជាហេតុនៃការធ្វើឲ្យមានបាមោជៈបានដល់ទីតាំងគឺហេតុឲ្យកើតសេចក្តីរីករាយចិត្តដែលប្រសិទ្ធៈអមិសលោកពលដល់ឧបមាដែលនឹងកបីពលក្នុងការឡៃឡៅនេះថាអេតាំងបតថាវិជ្ជាអ្នកតាំងប្រែថាអ្នកដឹងច្បាស់បានដល់ដឹងសេចក្តីសើមងនិងសេចក្តីផលផងតាមពិតបតថាភាវិតតតានឹងប្រែថាអ្នកមានខ្លួនអប់រំហើយបានដល់អ្នកមានសភាវៈដែលអប់រំហើយសភាវៈក្នុងទីនេះគឺបានដល់ចិត្តគឺមានចិត្តដែលបានអប់រំល្អហើយអធិប្បាយថាអ្នកមានសន្តានអប់រំហើយដោយការអប់រំកាយជាដើម
បទថាធម្មជីវិណាំងប្រែថាជាអ្នកមានប្រក្រតីរស់នៅដោយធម៌សេចក្តីថាឈ្មោះថាអ្នកមានប្រក្រតីរស់នៅដោយធម៌រលះមិច្ឆាជីវៈហើយចិញ្ចឹមជីវិតដោយធម៌គឺដោយញ័យធម៌ព្រោះនាំអត្តភាពទៅដោយធម៌គឺដោយញ័យធម៌ខ្លះព្រោះជាអ្នករស់នៅតាមផលធម៌ដ៏ប្រសើរតកតងព្រោះច្រើនដោយសម្បត្តិខ្លះក្នុងពាក្យនេះមានសេចក្តីសង្ខេបដូចនេះថាការឃើញព្រះអរិយទាំងឡាយដែលអប់រំខ្លួនហើយដែលសម្រេចសមាធិភាវនានិងបញ្ញាភាវនាហើយដែលឈ្មោះថាជាអ្នករស់នៅដោយធម៌ព្រោះការអប់រំខ្លួននិងសម្រេចភាវនានោះនោះឯងឈ្មោះថាជាហេតុនៃបិតិនិងបាមជ្ជតែម្យ៉ាងប៉ុណ្ណោះចំពោះបុគ្គលអ្នកមានបញ្ញាដឹងច្បាស់ព្រោះជាហេតុនៃសេចក្តីបរិបូរណ៍នៃគុណទាំងឡាយមានសីលគុណជាដើមដែលមានការមិនក្តៅក្រហាយជានិមិត្តឥឡូវនេះដើម្បីទ្រង់សម្ដែងការឃើញព្រះរយៈទាំងឡាយនោះជាហេតុនោះព្រះមានព្រះភិយទៅត្រាស់ពីគាថាចុងក្រោយព្រោះនៅក្នុងគាថាហ្នឹងគឺមាន3គាថាណាតែនៅក្នុងសីលសោណាំងតែត្រាស់ពីគាថាចុងក្រោយក្នុងប្រសោណាំងណាគឺគាថាទី2និងទី3ណាពីគាថាចុងក្រោយព្រោះដូចបានបញ្ជាក់អញ្ចឹងមាន3គាថាគាថាទី1បានអធិប្បាយអំបញ្ញមិញហ្នឹងហើយគាថាទី2នេះព្រះអង្គទ្រង់សម្ដែងថាតេចោតយន្តិសធម្មំភាសយន្តិបភង្ការាអលោកៈករណាធិរីចក្ខុមន្តោរណញ្ជាហីប្រែថាពូអរិយៈនោះតែងបំភ្លឺសំដែងនៅព្រះសធម្មអ្នកធ្វើរស្មីធ្វើពលឺអ្នកមានប្រាជ្ញាមានចក្ខុលះបង់នៅសកសត្រូវគឺកិលេសណាដល់ព្រះអរិយៈណាទាំងណាលោកលះបង់នៅសកសត្រូវគឺកិលេសណាមានការលះបង់នៅកន្លែងឯងតាមលំដាប់នៃមគ្គរហូតដល់អរហត្តមគ្គកន្លែងក៏លះបង់កន្លែងទាំងអស់ទៅអញ្ចឹងព្រះរយៈនោះឯងដែលលោកមាននៅសេចក្តីអនុគ្រោះចំពោះបុគ្គលដតីដែលមិនទាន់បានត្រាស់ដឹងធម៌នោះតែសម្ដែងនៅព្រះធម៌ដើម្បីបំភ្លឺដល់អ្នកស្ដាប់ណាធ្វើរស្មីធ្វើពលឺណាឲ្យអ្នកដែលមាននៅផ្នែកគឺបញ្ញានោះឯងបានត្រាស់ដឹងធម៌ដែរណាណាឯនឹងគេថាទី3នេះណាគេថាទី3នេះយេសាំងវេសាសនាំងសុត្វាសាមតិញ្ញយៈបណ្ឌិតាជាតិកយៈមភិញ្ញយៈនេកិឆន្តិបុណភៈវេន្តិណាបុណភៈវេន្តិហ្នឹងគឺប្រាជាប់សពបល័យពីខាងលើមកផងហ្នឹងហើយប្រែថាពួកអ្នកប្រាជ្ញបានស្ដាប់នៅពាក្យប្រដៅរបស់ពួកអរិយៈទាំងនោះហើយរមែងដឹងច្បាស់ដោយប្រប្រៃស្គាល់ច្បាស់នៅធម៌ជាគ្រឿងអស់ទៅនៃជាតិហើយមិនត្រឡប់មកកាន់ភពថ្មីទៀតឡើយ
ណាគេណាបុគ្គលដែលមានឧបនិស្ស័យណាទាំងបានស្ដាប់នៅពាក្យព្រាមប្រដៅរបស់ព្រះរយៈទាំងឡាយហើយព្យាយាមប្រតិបត្តិនៅព្រះធម៌តាមសង្គរធម៌ហើយបានត្រាស់ដឹងដល់មគ្គផល4លិពាន1ពេលដែលរំលត់ខណ្ឌហើយក៏មិនកើតដល់ក្នុងភពថ្មីទៀតទេទាំងណាបរិនិព្វានណាបរិនិព្វានណាដឹងខ្ញុំបកណាធម៌ភាពបញ្យលតិក្តីនៅក្នុងព្រះសូត្រណាដែលមានឈ្មោះថាសៃលៈសូត្រមកប៉ុណ្ណឹងកូនចាស់ញាតិញោមស្ដាប់នៅព្រះធម៌នៅក្នុងព្រះសូត្រនេះយើងចាប់យកចំណុចខ្លីៗណាដែលព្រះអង្គទ្រង់សម្ដែងអំពីពីខោទាំងឡាយពួកណាដែលបរិបូរដោយសិលបរិបូរដោយសមាធិបរិបូរដោយបញ្ញាបរិបូរដោយវិមុតបរិបូរដោយវិមុតតេញ្ញទេសនៈណាជាអ្នកទូនមានបញ្យលឲ្យដឹងសំដែងបជាឲ្យឃើញងាយណែនាំធ្វើឲ្យអង្គអាចឲ្យរីករាយក្នុងកុសលធម៌ដែលអាចសំដែងព្រះធម៌បញ្យលអ្នកដទៃបានណាអញ្ចឹងបុគ្គលដែលបានសេពកប់ចំពោះវិខោដែលបរិបូរដោយគុណទាំងឡាយមានសីលគុណជាដើមណាបានសេពកប់ហើយបានស្ដាប់ពធោស្ដាប់ពធោហើយបានប្រតិបត្តិនៅពធោតាមសង្គរធោធ្វើនៅសីលរបស់ខ្លួនដែលមិនទាន់បរិបូរឯងឲ្យបរិបូររហូតដល់វិមុតតិញ្ញាណទេសនៈរបស់ខ្លួនដែលមិនទាន់បរិបូរក៏ធ្វើឲ្យបរិបូរបានកណ្ដាលនឹងបញ្យលបណ្ដឹងតាមនៅក្នុងសៃលៈសោតជាបទទី5ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិទេវតកៈចតុកនិបាតបេដភាគ53ទំព័រ138 139និងទំព័រ140ចប់ដោយបរិបទបណ្ដឹងសូមប្រគេនបណ្ដដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជួនបណ្ដញ្ញត្តិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាននៅក្នុងរាត្រីនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់លាញ្ញត្តិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនារាត្រីសុខសប្បាយ